ទស្សនវិជនជាទីមេត្រីលោកណេតផេត្រេរលិកាធិការនិងជាអ្នកណែនាំពីกระทรวงប្រៃថិនបានអំពីវានីយដល់អ្នកប្រាស្រ័យទឹកពីអាងទឹកធម្មជាតិភ្នំគូលែនជាលក្ខណៈពាណិជ្ជកម្មផ្ដោតថាវិការវិភេកាទីនស្ម័គ្រចិត្តតាមបីការពីប្រព័ន្ធអេកូឡូស៊ីនៅឧសៀងជាតិចៃវរមន្ណនរោត្តមភ្នំគូលែន បន្តពីរាជរដ្ឋាភិបាលសម្រេចយកអូសានជាតិភ្នំគូលែននៅខេត្តស៊ីមរាបនិងតំបន់កបាឆៃក្នុងខេត្តប្រស័យហនុដើម្បីអនុវត្តសិល្បងគម្រោងបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ី PES ក្រសួងព្រៃឈើបានអនុិវិនយនិងលើកទឹកចិត្តចំពោះអ្នកប្រើប្រាស់ទឹកមានប្រភព២អង្គទឹកធម្មជាតិភ្នំគូលែនក្នុងបរិមាណច្រើនជាលក្ខណៈជីវកម្មត្រូវផ្ដោតវិភាកទានស្ម័គ្រចិត្តដើម្បីយកថវិកានេះមកប្រើប្រាស់លើការងារការពារប្រព័ន្ធអេកូ ਸੀ នៅឧសៀនជាតិចៃវរមន្ដនរោដមភ្នំគូលែនដែលជាអាងទឹកធម្មជាតិដ៏ធំសម្រាប់អ្នកខេតសៀមរាបនេះជាការលើកឡើងរបស់លោកណេតផេត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងប្រៃថានពេលប៉ុននឹងចំណុចនេះដែរលោកបានឲ្យដឹងថាតាមការស क्षात्कार ចេសដេងទាំងមួយចាក់ជីវកម្មក៏ដូចជាប្រជាប្រដ្ឋធម្មតារស់នៅក្នុងក្រុងសៀមរាបត្រូវប៉ងផែកលើទឹកក្រំដីប្រមាណ80%ហើយ20%ទៀត គបគងដែលរដ្ឋកកទឹកខេតហើយការប្រើប្រាស់ទឹកក្រំដីយ៉ាងខ្លាំងក្លាបែបនេះបានធ្វើឲ្យបរិមាណទឹកក្រំដីមានការថយចុះដែលធ្វើឲ្យការជីកដងពី1ឆ្នាំតមួយឆ្នាំកាន់តែជ្រៅទៅជ្រៅទៅ ការពៀវវីនីយោបែបនេះរបស់លោកនេតផេត្រេសបានលើកឡើងពីលឺក្នុងភ្នំកូលែនជាទីដែលលោកបានដឹកនាំប្រតិភូกระทรวงបរិស្ថាននិងក្រុមអ្នកសាបដមៀនចោះស្វែងយល់ពីការអនុវត្តសាលបងគម្រោងបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ី PES និងដើម្បីបញ្ជ្រាបការយល់ដឹងដល់សាធរណជនតាមរយៈអ្នកសាបដមៀនដែលធ្វើឡើងនាថ្ងៃទី19ខែឆ្នាំ2020អ្នកនាំពាក្យរូបនេះបានបន្តថាគម្រោងបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ីដែល กระทำ PES ដែលជាយន្តការរារាំងវត្ថុសម្ដៅដល់អ្នកប្រាស្រ័យសវាកម្មប្រព័ន្ធអេកូឡូស៊ីត្រូវបងថ្លៃជាចិត្តប្រាក់ដល់អ្នកដែលការពីប្រព័ន្ធអេកូឡូស៊ីដើម្បីធានាដល់និរន្តរភាពនៃសវាកម្មដែលផលិតដោយប្រព័ន្ធអេកូឡូស៊ីនៅដំបន់ណាមួយលោកនេតផត្រាបានឲ្យដឹងថារដ្ឋាភិបាលកម្ពុជាបានប្រកួតភារកិច្ចដល់ក្រសួងបរិស្ថានពិនិត្យនិងសិក្សាអនុវត្តសាលាបងការបងថ្លៃសវាកម្មប្រព័ន្ធអេកូឡូស៊ីនេះជាមួយអ្នកផលិតនិងរៀបចំគោលនយោបាយនៃ បងថ្មីសវាកម្មប្រព័ន្ធអេកូឡូស៊ីនេះដើម្បីរិក្ខាថាភីបលពីនិតនិងសម្រេចបើតាមមន្ត្រីចាន់ខ្ពស់របស់នេះបានគូបញ្ជាក់ថាក្រសួងប្រៃណីថននិងអ្នកបែបប៉ុនជាពិសេសធនក្រមជាតិដែលជាអ្នកអនុវត្ត PES ថ្នាក់ខេត្តបានសម្រេចលើយន្តការនៃការអនុវត្តនិងគៀងកោថាវិកាដោយត្រូវយកជំរឿនសំស្របដែលបានសម្រេចឲ្យ PES នៅក្នុងគូលែនគឺទី1ការរួមវិភេកទានដោយស្ម័គ្រចិត្តពីអ្នកប្រាស្រ័យតឹកក្នុងបរិមាណចរន្តជីវកម្ម ពី២ការបងពុនឬការប្រើប្រាស់ទឹកជាលក្ខណៈពាណិជ្ជកម្ម រំងើកទាំងអ្នកផលិតនិងចែកចាយលោកបានបញ្ជាក់បន្ថែមយ៉ាងដូចនេះថាថាវិការដែលទទួលបានពីការអនុវត្តនេះនឹងត្រូវចូលទៅក្នុង monithi បរិស្ថាននិងសង្គមដែលគ្រប់គ្រងដោយក្រសួងបរិស្ថានដើម្បីអាចປราบប្រាស់ដោយការពៀវប្រព័ន្ធ eco-losi នៅភ្នំគូលែនអូសៀនជិតភ្នំគូលែននៅខេត្តសៀមរាបនិងនំបានປราบប្រាស់ចរន្តយ៉ាងក្បាលឆាយក្នុងខេត្តប្រសេះអនុគឺជាទីតាំងទី2ដែលរិករដ្ឋាភិបាលសម្រេចយកដើម្បីអនុវត្តឆ្លលបងគម្រោងបងថ្លៃសេវាកម្មប្រព័ន្ធ eco លោកស៊ីតន្តាំនឹងនេះដែរលោកនេតផេត្រាបានឲ្យដឹងថាតាមកោវិភាគប៉ាន់ស្មានពីការអនុវត្ត PES សម្រាប់អូសិនជាតិប្រជ័យវរមន្ណភ្នំគូលែនក្នុងខេត្តសៀមរាបប្រសិនបើជំរឿននៃការប្រមូលការបង់ថ្លៃអេកូឡូស៊ីខាងលើត្រូវបានអនុវត្តពេញលេញនោះយើងអាចមានលទ្ធភាពប្រមូលថវិកាបានពី2.9ទៅ3.9លានដុល្លារក្នុងមួយឆ្នាំថវិកាដែលប្រមូលបានពីការអនុវត្តស្ថាបឡើង PES នឹងត្រូវយកទៅប្រើប្រាស់សម្រាប់ការថែរក្សាការពារនិង ស្ដារមុខងារប្រព័ន្ធអេកូឡូស៊ីនៅដំបន់ដែលបានអនុវត្តដូចជាការកាយពីនិងស្ដារប្រៃឈើនៅដំបន់ផ្ទៃដងទឹកភ្លៀងឬទីជម្រ iel ការស្ដារប្រព័ន្ធភ្លើទឹកធម្មជាតិដែលរងការខូចខាតការអភិរក្សជីវៈចម្រុះនិងការលើកកម្ពស់កម្រិតជីវពលហិបសហគមន៍ដែលជាអ្នកមានតួនាទីក្នុងការកាយពីដំបន់ខ្សែទឹកខាងលើតាមជំនឿត ពីភ្នំគូលែនគឺជាទឹកអមរិទ្ធហើយការសិក្សាបែបវិទ្យាសាស្ត្រមួយចំនួនក៏បានបង្ហាញថាទឹកពីភ្នំគូលែនគឺជាទឹកដែលមានគុណភាពល្អសម្រាប់ប្រើប្រាស់របស់មនុស្សផងដែររលិក្ខាតិកាណេតផេត្រេបានសង្កត់ធ្ងន់ថាដើម្បីឲ្យមាននិរន្តរភាពសេវាកម្មប្រព័ន្ធអេកូឡូស៊ីនៅឧស្យានជាតិភ្នំគូលែនជាពិសេសទឹកដែលមានប្រភពពីភ្នំគូលែនចាំបាច់ត្រូវការពារនិងអភិរក្សប្រព័ន្ធអេកូឡូស៊ីភ្នំគូលែនដោយជការទប់ស្កាត់ការបាត់បង់ប្រេឝឈើ tras tha lang weng neu pre che ning propon tuk thammachit ដែលបាត់បង់និងខូចមុខងារទប់ស្កាត់ការបំពុលទឹកក្នុងស្ទឹងនិងទឹកក្រំដីលោកស្រីចាន់សូម៉ាលីអនុរដ្ឋលេខាធិការกระทรวงបរិស្ថានទូតបន្តទៅផ្នែកជីវៈចម្រុះបានឲ្យដឹងថារាជរដ្ឋាភិបាលកម្ពុជាបានប្រកបភារកិច្ចដល់กระทรวงបរិស្ថានពិនិត្យនិងសិក្សាអនុវត្តសាល្បងការបងថ្លៃសេវាប្រព័ន្ធអេកូឡូស៊ីនេះជាមួយអ្នកព ્યા ពាន់និងរៀបចំកូននយោបាយនៃការបងថ្លៃសេវាកម្មប្រព័ន្ធអេកូឡូស៊ីនេះដើម្បីរាជរដ្ឋាភិបាលពិនិត្យនិងសម្រេច លោកស្រីបន្តថាយុណាកាបងថ្លៃសវាកម្មប្រព័ន្ធអេកូឡូស៊ីនេះជាផ្នែកមួយជួយស្រាវជ្រាវដល់រិក្ខារដ្ឋាភិបាលនិងម្ចាស់ជំនួយនានាដើម្បីយកថាវិការទាំងនេះទៅປราบប្រាស់លើកិច្ចការពាធនធានធម្មជាតិនិងចំណាយទៅលើការអនុវត្តសកម្មភាពនានាជាដើមដើម្បីអនុវត្តឲ្យធនធានធម្មជាតិមាននិរន្តរភាពផងដែរ លោកសាខឿនសក្ត័តមន្ត្រីមន្តីបរិស្ថានខេត្តសិមរៀបបានបញ្ជាក់ថាទីតាំងភ្នំគូលែនគឺជាប្រភពក្បាលទឹកយ៉ាងធំធេងសម្រាប់ចែកច່າຍទឹកសម្រាប់ប្រព្រឹត្តតាមវិស័យកសិកម្មនិងប្រព្រឹត្តប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋស្ទើរទូទាំងខេត្តខណៈភ្នំគូលែនមានប្រភពទឹកជាង50ប្រភពនិងមានទំនប់ទឹកធំធំចំនួន9កន្លែងដែលត្រូវបានអ្នកសិមរៀបនាំគ្នាហៅថាអាងទឹកធម្មជាតិមួយពីព្រោះនៅលើក្នុងភ្នំមានសរសៃធៀមទឹកហូរ ជើងជូលមានច្រើនអាណែកទាំងរដូវប្រាំងនិងវស្សាលោកសាខឿនសក្តែបានបនបន្ថែមថាខណៈនៅលើក្នុងភ្នំកូលេនគឺមានអាងទឹកនិងដំមិនទឹកបូរ៉ែនដែលមានទំហំជាង100ហិកតា បើមកតាមភូមិសាសភ្នំគូលែនស្ថិតនៅចំកណ្ដាលបៃដងខេត្តសិមរាបអ្វីដែលកាន់តែពិសិសនោះគឺទឹកហោពីលើភ្នំចាក់ចូលក្នុងដំបន់ដែលមានបរិខ័ណ្ឌលេខស្តុកទឹកទឹកប្រមាណ111លានមេតគូបសម្រាប់ឲ្យប្រជាកសិករប្រើប្រាស់ស្រោចស្រពដំណាំផ្សេងផ្សេងនិងហោចាក់ដៅបឹងទន្លេសាបផងដែរបន្ថែមពីនេះលោកបានបញ្ជាក់ថាមានស្តងចំនួន3ធំធំដែលបានហោចេញពីភ្នំគូលែនសម្រាប់ចៃច່າຍទឹកនិងមានស្តងរលោះស្ថិត នៅខាងការខេតស្ទឹងសិមរៀបស្ថិតនៅផ្នែកកណ្ដាលខេតនិងស្ទឹងពួកស្ថិតនៅខាងលិចខេតជាដើមក្រលពីប្រភពទឹកដំរនភ្នំគូលែនគឺសម្បូរតដោយដំបានបេតិកភណ្ឌដែលមានប្រាសាទជាង40ប្រាសាទព្រមទាំងប្រាងប្រាសាទមួយចំនួនទៀតដែលក្រុមការងារជំនាញមិនទាន់រកឃើញជាដើមអូសៀងជាតិប្រជាជ័យវរមននរោដមភ្នំគូលែន ជាទីតាំងប្រវត្តិសាស្ត្រដ៏មានសារៈសំខាន់មួយដែលបាន residsa ຕົកនៅសំណង់ប្រវត្តិសាស្ត្រច្រើនប្រភេទមានដូចជាសំណង់ប្រាសាទបុរេនវត្ថុសិល្បៈសាលាជរិកប្រិឈើប្រព័ន្ធទឹកធម្មជាតិនិងសហគមន៍អូសៀនជាតិប្រជ័យវរ្ម័នរោដមភ្នំគូលែនមានសក្ដានុពលក្នុងការកសតកង់ទឹកស្អាតនិងទឹកក្រំដីសម្រាប់ក្រុងសៀមរាបជាពិសេសផ្ដោតជាប្រភពទឹកក្រំដីសម្រាប់ residsa លំនៅនឹងប្រាសាទបុរេនដែលពីច្រណសាំងសង់លើតម្រោដីក្សត្រ នៅឧជិនជាតិចៃវរមននៅរដំភ្នំគូលែនមានផ្ទៃដីទំហំ37373ហិកតាមានប្រភពទឹកធំធំប្រមាណ50កន្លែងនិងមានអាងស្តុកទឹកធំធំជាង10ដែលមានទីតាំងនៅចំកណ្ដាខេត្តសៀមរាបនិងមានទន្លេតីជាអ្នកផ្គត់ផ្គង់ទឹកប្រើប្រាស់ដល់ប្រជាពលរដ្ឋក្នុងខេត្ត